ថ្ងៃនេះយើងបានជួបខ្ញុំម្ដងទៀតហើយខ្ញុំសូមលើកយកសុភាសិតមួយគឺបរិសង្ហារដល់វិជានារីសុភាដល់ចរិយាដើម្បីឲ្យដឹងខ្លឹមសារយ៉ាងណានោះសូមរងចាំតាមដានការបញ្ចូលរបស់ខ្ញុំបាទដូចតទៅតាមរយៈសុភាសិតនេះបុព្វបុរសខ្មែរយើងចង់ឲ្យអ្នកសិក្សាឬកូនចៅចំនួនក្រោយឲ្យតម្លៃទៅលើមនុស្សតាមរយៈចំណេះវិជ្ជានិងចរិយាសម្បត្តិមែនទែនទៅបុរសដែលមានរូបសម្បត្តិស្រស់សង្ហាតែខាងក្រៅគឺវាពុំមានន័យអ្វីឡើយប៉ុន្តែបើសិនជាបុរសនោះមានចំណេះវិជ្ជានិងមានគុណធម៌ស្រលធម៌នោះទើបសំជាបរិសង្ហាយ៉ាងពិតប្រាកដចំណែកឯនារីវិញសំខាន់ណាស់គឺចរិយាសម្បត្តិនិងមារយាទព្រោះវាជាគ្រឿងលម្អរបស់ស្ត្រីបើយើងនិយាយទៅនារីដែលស្អាតស្អាតពិតប្រាកដគឺជានារីដែលមានចរិយាសម្បត្តិសមសួននិងមានអរិយាប័ត្រស័ក្តិសមជានារីឬក៏ជានារីខ្មែរតែម្ដងសរុបមកបរិសង្ហាពិតប្រាកដគឺពួកពេញទៅដល់ចំណេះដឹងរីឯនារីដែលមានភាពស្អាតស្អាតប្រកបនោះគឺមានចរិយាសម្បត្តិនេះឯងមកតកតទៅនឹងបញ្ហាផ្សេងៗប្រសិនជាបងប្អូនទាំងឡាយមានចម្ងល់ត្រង់ប្រការណានោះអាចចូលមក comment ឬក៏សរសេរនៅទស្សនៈយើងឃើញរបស់បងប្អូនហើយខ្ញុំនឹងព្យាយាមបកស្រាយនិងបញ្ចូលទៅតាមលទ្ធភាពដែលខ្ញុំអាចធ្វើទៅបានទីជាក្រុមនេះសូមឲ្យបងប្អូនទាំងអស់គ្នាជោគជ័យក្នុងការសិក្សាទាំងអស់គ្នាហើយនឹងប្រឡងចូលទៅពេលខាងមុខបាទ